Hi everyone and welcome to my English lesson. In this video, I am going to teach you how to use some and any. Ok, chẳng dương chụpគ្នាក្នុង video នេះលោកគ្រូនឹងបង្រៀនយើងទាំងអស់គ្នាឲ្យចេះប្រើប្រាស់ពាក្យ some ហើយនិង any បាទយើងបានជួបមកច្រើនណាស់ការប្រើប្រាស់ some ហើយនិង any ប៉ុន្តែឥឡូវក្នុងមេរៀននេះលោកគ្រូនឹងនិយាយលម្អិតដើម្បីឲ្យយើងយល់ច្បាស់ងាយស្រួលយើងយកទៅប្រើក្នុងការនិយាយឬក៏ការសរសេរបានត្រឹមត្រូវណាអូខេsome and any are determiners អញ្ចឹងកន្លែងនេះគេនិយាយថាម៉េចគេថា some និង any វាគឺជា determiner បាទអញ្ចឹងកន្លែងនេះត្រូវស្គាល់ថាស្អីគេ determiner A determiner is a word that is used to put before a noun អញ្ចឹង determiner គឺជាពាក្យមួយដែលគេយកទៅប្រើប្រាស់ដើម្បីដាក់នៅពីមុខនាមណាបាទអញ្ចឹង determiner យើងមានច្រើនមានearn the this that those this បាទហើយ some any a lot of ហ៎អញ្ចឹងអាហ្នឹងគឺពាក្យទាំងអស់ហ្នឹងយើងប្រើប្រាស់វាដាក់នៅពីមុខ noun អញ្ចឹងមិនគេហៅថា determiners បាទអញ្ចឹង some និង any វាជា determiner ដែលបញ្ជាក់អំពី quantity ស្គាល់ quantity គឺពាក្យបញ្ជាក់ពីចំនួនឬក៏បរិមាណហើយនៅពេលដែលយើងប្រើប្រាស់ some any គឺវាអត់មានជាចំនួន specific ទេយើងប្រែថាម៉េចខ្លះអញ្ចឹងយើងអត់ដឹងជាក់លាក់បើយើងស្គាល់ចំនួនជាក់លាក់ដូចជាសភៅ5ក្បាលយើងនិយាយថាម៉េច I can see 5 books on the table ណាប៉ុន្តែនៅពេលដែលយើងអត់ដឹងចំនួនជាក់លាក់ទេដែលវាមើលទៅយើងអត់ដឹងថា4ឬក៏5ទេកន្លែងហ្នឹងគឺយើងប្រើ some ហើយបើវាជាប្រយោគស្របណា I can see some books on the table អូខេគ្រូនិយាយ some ដោយសារវាអត់ specific អូខេ We use them before uncountable and plural nouns បាទអញ្ចឹងគេនិយាយថាម៉េចជាទូទៅបាទនេះយើងនិយាយលក្ខណៈទូទៅមួយណាជាទូទៅយើងប្រើប្រាស់ពួកវាបាទ some និង any នៅពីមុខអីពីមុខ uncountable nouns បាទ uncountable noun គឺជានាមរាប់បានដូចជាអី money water milk sugar salt oil បាទពួកហ្នឹងគឺជាប្រភេទ uncountable noun អញ្ចឹងហើយយើងស្គាល់ដែរណា uncountable noun គឺវាអត់មាន s ទេអត់មាន s នៅពីក្រោយពាក្យហ្នឹងទេវាអត់មានទម្រង់ plural ទេ uncountable noun ហើយមួយទៀតយើងប្រើប្រាស់ some និង any ដែរគឺដាក់នៅមុខអី plural nouns ឃើញទេបាទអញ្ចឹងកាលណាយើងនិយាយ some I can see 5 books on the table អញ្ចឹង 5 books អាហ្នឹងយើងប្រើមាន s បើយើងប្រើ some គឺមាន s ដូចគ្នា I can see some books on the table ឃើញអត់បាទអញ្ចឹងយើងដឹងហើយបើយើងនិយាយចំនួនលុះថាយើងស្គាល់ច្បាស់តែបើយើងអត់ដឹងថាចំនួននឹងប្រមាណជាក់លាក់ទេប៉ុន្តែចំនួននឹងវាតិចតួចយើងប្រើ some ឬក៏ any អាស្រ័យទៅលើប្រយោគអូខេអញ្ចឹងយើងមើលចំណុចដែលគេនិយាយបន្ទាប់គេថាម៉េច Number 1 some for positive and use any for negative បាទចំណុចនេះគឺចង់និយាយថាម៉េចយើងប្រើប្រាស់ some សម្រាប់បាទអានេះគឺ positive ប្រយោគស្របបាទអញ្ចឹងមួយទៀត any សម្រាប់អី negative បាទ any សម្រាប់ប្រយោគបដិសេធឥឡូវយើងមកឧទាហរណ៍ឲ្យតែប្រយោគស្របគឺយើងប្រើ some ប្រយោគបដិសេធយើងប្រើ any She has some money បាទអញ្ចឹងប្រែមកនាងមានលុយខ្លះអញ្ចឹងយើងឃើញ some ណាដោយសារប្រយោគនេះគឺជាប្រយោគ positive អញ្ចឹងយើងត្រូវប្រើ some ប៉ុន្តែនៅពីក្រោយ some គឺអីគេហៅថាអី money គឺជា uncountable nouns នាមរាប់មិនបានអញ្ចឹងគេប្រើ some ឬក៏ any ដាក់នៅពីមុខនាមរាប់បានអូខេអញ្ចឹងនាមរាប់បានទោះបីយើងប្រើ some ក៏ដោយក៏នាមហ្នឹងអត់មាន s ដែរព្រោះហ្នឹងយើងដឹងហើយនាមរាប់បានគឺអត់មានទម្រង់ plural ទេប៉ុន្តែបើសិនជានាមនឹងជានាមរាប់បាននាមនឹងត្រូវនឹងទម្រង់អី plural nouns អូខេ Another example លេខមកឧទាហរណ៍មកទៀត I don't have any sisters បាទខ្ញុំអត់មានបងប្អូនស្រីខ្លះទេអញ្ចឹងត្រង់ចំណុចប្រយោគនេះដោយសារតែវាប្រយោគអី negative sentence វាជាប្រយោគបដិសេធកាលណាវាជាបដិសេធយើងត្រូវប្រើប្រាស់អីគេ any sistersអូខេយើងឃើញ sister វាជាទម្រង់ plural มันអាច singular ទេកន្លែងហ្នឹងណាដោយសារតែយើងប្រើប្រាស់វានៅក្នុងប្រយោគបដិសេធបាទអញ្ចឹងអានេះយើងចង់និយាយប្រាប់ថាម៉េចខ្ញុំមិនមានបងប្អូនស្រីខ្លះទេឃើញទេបាទអញ្ចឹង any ប្រើក្នុងប្រយោគបដិសេធហើយនៅពីក្រោយវាគឺជានាម plural noun ហើយ any ក៏អាចនាម uncountable ដូចគ្នាដែរដូចយើងនិយាយប្រយោគខាងលើអញ្ចឹងណា You can say I don't have any money ខ្ញុំអត់មានលុយខ្លះទេអញ្ចឹងអត់មាន I don't have some money ណាដោយសារតែប្រយោគបដិសេធអញ្ចឹងពេលយើងធ្វើលំហាត់យើងមើលបើបដិសេធគឺយើងប្រើប្រាស់ any បើស្របយើងប្រើប្រាស់
some อันนี้การในเดี๋ยวยังใหญ่ตู้เต่านะโอเคแล้วยังมือจำนวนบรรทบ number 2 some okay is used for a request or an offer ចឹងចំណុចទី2គេថា some គឺត្រូវបានគេប្រើប្រាស់សម្រាប់ request គឺសំណុំពរមានថាយើងសុំឬក៏ចង់បានអ្វីមួយបាទយើងស្នើសុំនៅអ្វីមួយពីណាម្នាក់ណាអានឹង request or an offer ឬក៏ offer មានថាយើងចង់ផ្ដល់ឲ្យគេឬក៏យើងចង់ធ្វើអ្វីមួយផ្ដល់ឲ្យគេអូខេអាហ្នឹងគឺហៅ offer ហើយឥឡូវយើងមកឧទាហរណ៍ថា offer យ៉ាងម៉េច request យ៉ាងម៉េចអូខេexample would you like some beer បាទអញ្ចឹងកន្លែងនេះតើអ្នកត្រូវការឬក៏ចង់បានកន្លែងយើងប្រើ do you want ក៏បានដែរព្រោះ would like នេះwould you like នេះវាជាទម្រង់សំរុំរបស់ do you want យើងនិយាយ do you want ក៏បាន do you need ក៏បានដែរឃើញទេបាទ would you like some beer តើអ្នកត្រូវការស្រាបៀរខ្លះអត់អញ្ចឹងកន្លែងនេះគឺនិយាយពីអីអូខេកន្លែងនេះនិយាយ offer មានថាយើងចង់ផ្ដល់អ្វីមួយឲ្យគេឃើញកន្លែងនេះតើអ្នកត្រូវការស្រាបៀរខ្លះហ៎មានថាយើងចង់ឲ្យស្រាបៀរទៅគេអញ្ចឹងបានយើងលើកឡើងនៅ offer មួយ would you like some beer បើយើងនិយាយ do you want ក៏បានតែវាអត់ polite វាអត់សមរម្យប្រហែលទេបើយើងប្រើ would you like អូខេអាហ្នឹងវាជាលក្ខណៈសមរម្យមួយទៀត can I have some help តើខ្ញុំអាចអីត្រូវការជំនួយខ្លះបានទេអូខេ can I have some help ខ្ញុំត្រូវការជំនួយខ្លះបានអត់អញ្ចឹងឃើញយើងមើលកន្លែងនេះនិយាយពីអី request ហៅអីគេសំណុំពរយើងស្នើសុំជំនួយពីគេអូខេអញ្ចឹងកន្លែងនេះយើងប្រើអីគេ some នៅក្នុងប្រយោគអីគេសំណួរវាសំណួរដែរប៉ុន្តែសំណួរហ្នឹងគឺបែបអីបែប offer ហើយនិងបែប request យើងសុំពីគេហ៎ណា can I have some water ខ្ញុំអាចត្រូវការទឹកខ្លះបានទេអាហ្នឹងយើងលក្ខណៈ request យើងសុំគេយើងស្នើសុំគេអូខេ can I have some information about your school ខ្ញុំអាចបានព័ត៌មានខ្លះអំពីសាលារៀនរបស់អ្នកបានទេបាទនេះយើងប្រើ some ដោយសារយើងស្នើសុំនៅអ្វីមួយអូខេហើយយើងមើលឃើញថានៅកន្លែង some នេះគឺអីគេ beer health អាហ្នឹងគឺជា uncountable noun ហើយព្រោះអីដោយសារនាមហ្នឹងអត់មានអេហេបាទនាមរាប់អត់បានណាវាអត់មានទម្រង់ plural ទេអញ្ចឹងបើសិនជានាមនឹងជានាមរាប់បានលុះត្រាតែនាមហ្នឹងគឺជាទម្រង់ plural ចំណុចមួយទៀតចំណុចទី3ដែលនិយាយថាម៉េច any in general question អញ្ចឹងយើងប្រើប្រាស់ any នៅក្នុងប្រយោគសំណួរទូទៅស្គាល់សំណួរទូទៅទេសំណួរទូទៅមានថាសំណួរដែលយើងសួរចង់ដឹងនៅអ្វីមួយ for example ឧទាហរណ៍ថាdo you have any books អញ្ចឹង book ដោយសារតែ book ហ្នឹងគឺជានាមរាប់បានកាលណានាមរាប់បានវាត្រូវតែជាទម្រង់អី plural ហើយយើងប្រើអីគេយើងប្រើ any នៅក្នុងសំណួរកន្លែងហ្នឹងហើយយើងប្រើ any ក្នុងសំណួរកន្លែងហ្នឹងដោយសារអីវាជាប្រយោគសំណួរដែលយើងសួរលក្ខណៈទូទៅ do you have any books តើអ្នកមានសៀវភៅខ្លះអត់ឃើញហ្នឹងយើងសួរចង់ដឹងអ្វីមួយណាអញ្ចឹងយើងប្រើ any នៅក្នុងសំណួរប៉ុន្តែកន្លែងនេះយើងប្រើ some ដោយសារតែវា offer និង request បែងចែកឲ្យដាច់ពេលយើងធ្វើលំហាត់តើសំណួរហ្នឹងជាលក្ខណៈយ៉ាងម៉េចលក្ខណៈយើងសួរចង់ដឹងទូទៅឬក៏លក្ខណៈស្នើសុំឬក៏លក្ខណៈចង់ផ្ដល់អ្វីមួយឲ្យគេអញ្ចឹងយើងចំណាំដែរកាលណាយើងឃើញ clear គេ would you like do you want do you need can I have could I have កន្លែងនេះអាចប្រើ could ក៏បានដែរបើយើងប្រើ could សំរុំកាន់តែសំរុំណាអូខេអញ្ចឹងយើងប្រើ any នៅក្នុងប្រយោគសំណួរទូទៅហើយ do you have any sisters ឬក៏ have you got បាទចំនួន do you have យើងអាចសួរគេមួយទៀតថា have you got any sisters តើអ្នកមានបងប្អូនស្រីខ្លះអត់អញ្ចឹងយើងប្រើ any ដោយសារយើងសួរចង់ដឹងបាទហើយបញ្ជាក់ឡើងវិញណាយើងអាចដាក់ any ហ្នឹងនៅពីមុខនាមរាប់បានក៏បាននាមរាប់មិនបានក៏បានគ្រូអាចសួរយើងថាតើអ្នកមានលុយខ្លះអត់ have you got any money have you got any money អញ្ចឹងលោកគ្រូសួរចង់ដឹងតើយើងមានលុយខ្លះអត់ Number 4បាទលេខ4 any in positive អញ្ចឹងយើងប្រើប្រាស់ any នៅក្នុងប្រយោគយើងស្របអញ្ចឹងនៅពេលដែលយើងប្រើប្រាស់ any ក្នុងប្រយោគស្របមានន័យថាម៉េច it means it doesn't matter which one អញ្ចឹងនៅពេលយើងប្រើ any ក្នុងប្រយោគស្របមានថាវាមិនសំខាន់ទេថាមួយណានោះលោកគ្រូអាចឲ្យឧទាហរណ៍មួយថាចាអូខេyou can read any book in the library អូខេអញ្ចឹងនៅពេលដែល any ប្រើក្នុងប្រយោគស្របយើងត្រូវចាំណា
tụ bây giờ niêm nó cứ chỉ niêm rọp ban cả đời vì chỉ countable nào cả đời countable nó cứ trơ tài chi tầm rong sinh trở lại thế chứ còn ai plural cái nào any pran dục srop vì bên đây tha vay muối mình chấm pu ở sầm đạo từ là vay muối trở lại thế chứ bên tha bây giờ cụ đó này you can read any book in the library bạn này ai ăn sẽ phao na muối của bạn này không bàn lại chứ nghe sẽ phao tao ở từ không bàn lại ăn là nó ăn tao chẳng là ngay dùng pra any no không phải dục srop bên tha dương dây sầm đạo từ là vay muối tu tao thay mình sẽ lệ thì mình sầm đạo từ là vay muối sẽ lệ ok. Example, you study English with me. Or how you read English with me. I can give you a sentence. Look, you can ask me any question. Okay? You can ask me any question if you have. Mình đây là nếu ai xua sầm đô lục cru nam môi của bạn này và sân bởi dân miền chứng minh là cô ọt khoa tha ta sầm đô ná để ao từ dân miền sầm đô tiện tôn nó mới đến. You can ask me any question. Chẳng question nó cứ lục cru prai chia tùm rong ấy. Singular noun. Bùa những đáng ai any cái nào pran việc srap vì pran bùa singular noun đấy. Rồi có uncountable noun. Uncountable nó có mà này. For example, I can say you can come here anytime. Nếu ai mau thì đi pena cả đời. Chẳng pena cả bán này ao dương ai mau bán cả nhé. Chẳng dương pran any không việc srap bán dương vậy lẹ cả nát. Tu tới vi ở sầm đau từ là vậy mùi chết chết lẹ. Rồi ụt hò lực kia đấy. You can read any book in the library. Nếu ai ăn suppose nam môi của bạn này nó không bàn lại chẳng suppose tao không bàn lại. Ok. Bạn này cứ chỉ chấm lịch bị xem môi để dừng pra any nó không bị sọt bàn. Hay ở đây để phụ ở trong chấm nó dừng tao chăm tha. Bờ niêm nó chỉ niêm rọp bán. Việc tao ta chơi tập trung sinh gì là bạn ai chỉ plural thế đấy. Và ok hay miền mùi tiết không can này chơi lệ cái nạ thà informal là những cái sơ pra đấy. Dương ai pra sắm chưa mùi nâng niêm sinh gì là đại không dụ sọt á sắm á. Còn ta nó bây giờ dây sầm đau từ lơ mình lúc đây dương ở score chị lệ ở score chứ bác rồi có vay mũi đây dương ở score lúc ai ô tô tha my sister lives in some village in London chẳng lúc group ra some village đây chơi tầm rống singular thôi mà nãy những sám dương ra plural nam này còn tới hai đi ăn ví dụ là kêu dây mấy lúc kêu là some village đây chơi singular bỏ plural cái ăn mấy plural ok chẳng lúc sẽ này thế nhé Sam village và chắc là kêu pra Sam nó không mà ví dụ shop phần tái cho môi năng singular noun bảo plural noun cứ dùng thêm ai hiện ăn mấy villages mấy đấy tại là kêu gì mấy my sister lives in some village in London bọn xây bọc nhóm luôn đâu không phum nam môi đâu không thì còn đần chẳng mê tha cái lại nó dương ở score phum nâng sự bạn đó dương pra some village anh nâng lệ cả nè đại kê vô từng vậy crap lâu ca thì ok bộ về khác những ăn sẽ phối dương khơi sám pra cho môi nâng singular nào nó không dược sự đóซึ่งក្នុងករណីដែលយើងឃើញសាមប្រាស់ជាមួយនឹង singular noun ក្នុងប្រយោគស្រស់គឺវាមានន័យដូចគ្រូនិយាយចឹងមានទីកន្លែងឬក៏អ្វីមួយឬក៏នរណាម្នាក់ដែលយើងអត់ស្គាល់អូខេmy father is going to meet someone in London ចឹង someone ហ្នឹងណាម្នាក់នៅក្នុងទីក្រុង London ចឹងយើងអត់ស្គាល់ច្បាស់គេអត់ធម្មតា one វាអាចអីគេមាន s ចឹងឯងជំនួសឲ្យ noun ប៉ុន្តែលោកគ្រូនិយាយមិន someone បាទ someone ហ្នឹង one singular ដោយសារតែយើងអត់ស្គាល់នរណាផងហ្នឹងអត់ស្គាល់ច្បាស់ចឹងយើងប្រើសាមជាមួយនឹងនាម singular នៅក្នុងប្រយោគស្រស់ okay so that's all for the uses of some and any. If you have questions you can ask me in the comments. Thank you. I'll see you in the next video.